ពីរដ្ឋធានីភ្នំពេញមេប៉ូលីសប៉ោះព្រំដែនអូយ៉ាដាវត្រូវបញ្ជាសហគមន៍ដឹងរឿងចូលកាប់ព្រៃឈើសហគមន៍លក់ទៅឲ្យវៀតណាម មេប៉ោះការពីព្រំដែនលេខ709ស្ថិតនៅខាងលិចទន្លេក្នុងឃុំសេសានស្រុកអូយ៉ាដាវត្រូវបានប្រជាសហគមន៍ជនជាតិចារាយប្តឹងថាថាបានចូលទៅកាប់ព្រៃសហគមន៍រួចក៏យកទៅលូឲ្យវៀតណាមការប្តឹងនេះធ្វើឡើងក្រោយពីមានការចូលកាប់ទន្ទ្រានព្រៃសហគមន៍ស្ទើរតែរាល់យប់និងគេបានរកឃើញនៅឈើប្រណិតប្រភេទសុក្រមប្រមាណ20ទៅ30កំណាត់ដែលត្រូវលាក់ទុកនៅក្នុងទឹកទន្លេក្បែរខាងក្រោយប៉ោះការពីព្រំដែនលេខ609នោះ លោកសេវលឹមតំណាងប្រជាសកម្មភូមិភិបានឲ្យដឹងថាករណីនេះប្រជាសកម្មបានចាត់ទុកអរុគលោកចាបានចាត់រូបលោករួមជាមួយនឹងមនុស្សពីរនាក់ទៀតឲ្យទៅកាន់ការិយាល័យអង្គការលីកាដូដើម្បីជួយអន្តរាគមន៍ដាក់ពាក្យបណ្ដឹងពីឈ្មោះនងដែរជាមេប៉ូលីសប៉ោះការពីព្រំដែនលេខ709ទៅស្ថាប័នមេប្រីនិងតាអាញាធរខេត្តក៏ដូចជាមន្ទីរកសិកម្មឲ្យជួយចាត់ការទៅតាមផ្លូវច្បាប់តំណាងប្រជាសកម្ម បានបញ្ជាក់ថាបណ្ដឹងនេះគឺប្រជាសកម្មទាមទារឲ្យអាជ្ញាធរមានសមត្ថកិច្ចចុះទៅត្រួតពិនិត្យហើយរុះរើពុះប៉ោះប៉ូលីសនោះចេញពីទីនោះព្រោះចាប់តាំងពីគេចូលសាងសង់នៅក្បែរព្រៃអារក្សនៅឆ្នាំ2013មកឲ្យតែនៅពេលយប់គឺគេបានចូលទៅលួចកាប់យកឈើល្អៗរួចក៏ឲ្យឈ្មោះវៀតណាមយកត្រាក់ទ័រមកអូសយកឈើយ៉ាងអនាធិបតេយ្យរហូតមកដល់នឹងពេលនេះ ចាសសូមបញ្ជាក់ថាការពីឆ្នាំ2015ខាងសហគមន៍ភូមិភិកក៏បានក៏ធ្លាប់បានប្តឹងពីមេប៉ោះការពីព្រំដែននោះតពោះពលីរដ្ឋបាលឃុំសេសានម្ដងដែរដោយប្តឹងពីបទនាំឈ្មោះវៀតណាមចូលមកកັບយកឈើនៅក្នុងព្រៃសហគមន៍ប៉ុន្តែការនោះសមត្ថកិច្ចគេគ្រាន់តែចុះទៅពិនិត្យហើយជនដែលប្រព្រឹត្តគេមិនបានដាក់ទណ្ឌកម្មទៅតាមច្បាប់ណាមួយនោះឡើយ